កាសពិសេសមកដល់ហើយសម្រាប់បងប្អូនដែលស្រឡាញ់ជំនាញកាត់ដេរឆ្នៃម៉ូដសម្លៀកបំពាក់បុរាណសម័យបុរសនារី ហាងរស្មីសួរកាត់ដេរយើងខ្ញុំមានបើកបង្រៀនវគ្គថ្មីទទួលទាំងសិស្សបុរសនិងនារី នៅក្នុងវគ្គនេះហាងយើងខ្ញុំមានបញ្ចុះតម្លៃពិសេសនិងផ្ដល់ជូនសម្ភារៈសិក្សាមួយឈុតដែលឥតគិតថ្លៃចំពោះសិស្សមកពីឆ្ងាយ ហាងផ្ដល់ជូនកន្លែងស្នាក់នៅផងដែរបង្រៀនដោយនាយិកាហាងដែលមានបទពិសោធន៍យូរឆ្នាំទាំងបង្រៀនទ្រឹស្ដីនិងឲ្យសិស្សអនុវត្តផ្ទាល់ដូចជារចនាម៉ូដវ៉ាគូពងកាត់និងដេរលើសាច់ក្រណាត់តែម្ដងបន្ថែមជាងនេះទៅទៀតមានបង្រៀនម៉ូដសម័យបុរាណអាវកដុកកតាំងអាវអង្គរៈសម្លៀកបំពាក់ចូលរួមពិធីផ្សេងផ្សេងៗ និងបង្រៀនពីរបៀបដិនម៉ូដស្អាតស្អាតនិងប្លែកៗដែលឥតគិតថ្លៃរៀនមួយចេះមិនកំណត់ពីចប់ការសិក្សាសិស្សអាចធ្វើការនៅហាងផ្ទាល់សម្លៀកបំពាក់ទាំងនេះជាស្នាដៃកូនសិស្សកាត់ផ្ទាល់ប្រសិនបើបងប្អូន មានចំណាប់អារម្មណ៍សូមមេត្តាទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនិង link Telegram ខាងក្រោមសូមអរគុណ។